ខ្ញុំមិនដឹងណាគេដូចខ្ញុំមកទេឲ្យតើទិញសៀវភៅម្ដងម្ដងបើសិនជាគេដាក់ថាតួឯងគឺជាអឺអ្នកសារព័ត៌មានហើយគឺជាស្រីទៀតគឺទិញហ្មងទិញដោយអត់មើលអីច្រើននេះគឺភាគច្រើនអ្នកសារព័ត៌មានរឿងតាក់ទងសារព័ត៌មានគឺល្អមើលស្រាប់ចឹងហ្មងដោយឡែកបើសិនជាអ្នកចូលចិត្តរឿង Butter នេះគឺខ្ញុំ recommend ឲ្យមើលរឿងនេះរឿងនេះគឺ The Good Woman of China តួឯកស្រីយើងក៏ជាអ្នកសារព័ត៌មានដែរប៉ុន្តែគាត់ខំធ្វើការនឹងឡើងតំណែងទៅជាអ្នកវិទ្យុម្ដងហើយពេលដែលគាត់កាន់ show គាត់នៅម៉ោង10យប់ហ្នឹងគឺមានស្ត្រីចិនជាច្រើននៅតាមខេត្តផ្សេងៗគ្នាបានទេមកគាត់ដើម្បីនិយាយពីជីវិតពិតរបស់ខ្លួនឯងហើយរឿងហ្នឹងគឺថាជឿទុកចាក់មែនតើហើយរឿងហ្នឹងវាទាក់ទងនឹងប្រវត្តិសាស្ត្រចិនផ្ទាល់ប្រវត្តិសាស្ត្រនៃស្ត្រីដែលកើតនៅជំនាន់ដែលដូចជំនាន់ម៉ៅសេតុង maybe តែរឿងហ្នឹងល្អមើលខ្លាំងហ្មងហើយពេលហ្នឹងទុំតែអានអត់បានមានទម្លាប់ដាក់ highlight ហើយអីប៉ុន្តែអាននៅក្នុងហើយគឺភ្លេចអត់បានហ្មងព្រោះនៅពេលដែលយើងអានរឿង Butter វា inspire ដោយ crime មួយតែរឿងមួយនៃមនុស្សម្នាក់ឯងអញ្ចឹងបើសិនជាល្អមើលហើយបើរឿងនេះដឹងល្អមើលខ្លាំងដោយសាររឿង Good Woman of China ហ្នឹងគឺតាក់ទងនឹងជីវិតមនុស្សស្ត្រីច្រើនជាងរឿង Butter ទៀតអញ្ចឹងនេះគេហៅថា series makeup អីហើយ narrator អ្នកនិទានរឿងរបស់តួស្រីយើងហ្នឹងគឺថាធ្វើឲ្យរឿងដែលយើងពិបាកអានដែលមើលទៅខ្លោចសារហ្នឹងគឺស្រួលអានស្រួលយល់មែនតើហើយក៏គឺទន់ភ្លន់ហ្មងទន់ភ្លន់តែរឹងមាំវាយប៉ះអញ្ចឹងអានរឿងហ្នឹងហើយក៏បង្កប់នៅនៃអប់រំច្រើនដែរអឺអត់មានអប់រំអីខ្លាំងគឺថាត្រូវឲ្យយើងរឹងមាំក្នុងជីវិតធ្វើឲ្យយើងមានអារម្មណ៍ថាស្ត្រីដែលនៅចិនហ្នឹងគឺមានការតស៊ូរស់នៅខ្លាំងហើយព្រោះគាត់ជួបឧបសគ្គច្រើនមែនតើ។